អភិបាលខេត្តតាកែវស្នើព្រះសង្ឃជួយពន្យល់ពុទ្ធបរិស័ទពីភាពត្រឹមត្រូវរបស់រាជរដ្ឋាភិបាលលើកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមនៅក្នុងឱកាសប្រគេនទានវស្សាដល់ព្រះសង្ឃចំនួន347វត្តទូទាំងខេត្តតាកែវនៅព្រឹកថ្ងៃទី23ខែសីហាឆ្នាំ2024អភិបាលខេត្តតាកែវលោកវ័យសំណាងបានស្នើសុំព្រះសង្ឃឲ្យជួយពន្យល់ប្រជាពលរដ្ឋមួយចំនួនដែលមិនទាន់យល់ពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមកុំឲ្យមានការភាន់ច្រឡំថារាជរដ្ឋាភិបាលធ្វើឲ្យបាត់បង់ទឹកដីដោយការញុះញង់និងលាបពណ៌របស់ក្រុមប្រឆាំងមួយចំនួនតូចនៅក្រៅប្រទេសលោកអភិបាលខេត្តតាកែវបានបន្តថាកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមបានធ្វើឡើងអស់រយៈពេល25ឆ្នាំកន្លងមកហើយมันមានបញ្ហាអ្វីកើតឡើងនោះទេទើបតែពេលថ្មីថ្មីនេះក្រមប្រឆាំងនៅក្រៅប្រទេសបានវាយប្រហារមកលើរដ្ឋាភិបាលពាក់ព័ន្ធទៅនឹងប្រេជីកហ្វូណនតេជោដែលការវាយប្រហារនេះมันទទួលបានជោគជ័យនោះទេទើបពួកគេក៏បានងាកមកវាយប្រហារលើរឿងតំបន់អភិវឌ្ឍ4ខេត្តដោយចោទប្រកាន់ថារដ្ឋាភិបាលបានកាត់ដីឲ្យប្រទេសជិតខាងលោកថាតែតាមការពិតគម្រោងនេះបានជួយអភិវឌ្ឍខេត្តទាំង4បានយ៉ាងច្រើននិងបានធ្វើឲ្យប្រជាពលរដ្ឋនិងបានធ្វើឲ្យប្រជាពលរដ្ឋរស់នៅតំបន់នោះមានជីវភាពល្អប្រសើរជាពិសេសហេដ្ឋារចនាសម្ព័ន្ធនានាត្រូវបានស្ថាបនាឡើងយ៉ាងច្រើនរួមទាំងនៅតំបន់ព្រំដែនផងដែរលោកវីសំណាងបានលើកឡើងថាការចោទប្រកាន់នេះត្រូវបានសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាដែលជាមេដឹកនាំរួចផ្ដើមបង្កើតកិច្ចសហប្រតិបត្តិការនេះឡើងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មព្រមទាំងថ្នាក់ដឹកនាំនិងមន្ត្រីជំនាញជាច្រើនអ្នកចេញមកបកស្រាយនិងពន្យល់យ៉ាងក្បោះក្បាយអស់ហើយក៏ប៉ុន្តែក្រុមប្រឆាំងនៅក្រៅប្រទេសមួយចំនួនតូចនៅតែបន្តធ្វើការញុះញង់និងអូសទាញបងប្អូននៅក្នុងប្រទេសឲ្យក្រោកឈរធ្វើបាតុកម្មទម្លាក់រាជរដ្ឋាភិបាលស្របច្បាប់ដោយយកគំរូតាមប្រទេសមួយចំនួនដូច្នោះសូមប្រសង់នៅទូទាំងខេត្តតាកែវនៅពេលដែលមានកម្មវិធីបែបសាសនាអ្វីមួយសូមជួយទេសនាបញ្យលឲ្យប្រជាពលរដ្ឋមួយចំនួនដែលមិនទាន់យល់ច្បាស់ពីគម្រោងអភិវឌ្ឍន៍នេះឲ្យពួកគាត់បានយល់ច្បាស់ថាគម្រោងនេះរាជរដ្ឋាភិបាលមិនបានធ្វើឲ្យបាត់បង់ទឹកដីនោះទេតែផ្ទុយទៅវិញបានជួយប្រជាពលរដ្ឋនិងអភិវឌ្ឍតំបន់នោះឲ្យកាន់តែរីកចម្រើនថែមទៀតនៅក្នុងឱកាសនោះលោកវីសំណាងក៏បានថ្លែងអំណរគុណប្រជាពលរដ្ឋមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងព្រះសង្ឃនៅក្នុងខេត្តតាកែវទាំងអស់ដែលមានជំនឿលើការដឹកនាំរបស់រាជរដ្ឋាភិបាលនិងមិនបានធ្វើសកម្មភាពតាមការញុះញង់របស់ក្រុមប្រឆាំងនៅក្រៅប្រទេសនោះទេ FAFA 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក FAFA 007ធំជាងគេល្អផ្ដាច់គេ